អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរឿងតុំទៀវ2021បញ្ចប់ត្រឹមសំតោពេលនេះអាយដំហ៊ុនជាប្រតិកម្មថាអយុធធនណាស់សម្រាប់ចម្ប៉ៃខ្មៅកន្លងទៅថ្មីថ្មីនេះមានការរីកគុណមិនសំចៃមកពីសំណាក់អ្នកលេងបណ្ដាញសង្គមក្រោយខើញក្រុមអ្នកលក់លេីលបៃឈ្មោះគឺអាចីនិងអាមីបានថតសំដីរឿងតុំទៀវ2021 ហើយបានយកសាសនាមកលេង search แบบ ASAP ដែលមហាជននិយាយថាវាជាការជន់ឆ្លីសាសនាយ៉ាងធ្ងន់ធ្ងរដោយល ਾਇ កនៀប្រឹងទី10ខែកុម្ភៈឆ្នាំ2021កន្លងទៅនៅទីស្ដីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រុមប្រឹក្សាពិណីនិងលោកសរសើបានកោះហៅកញ្ញាតេងស៊ីណាត់និងកញ្ញាតេងដាណា រួមទាំងអ្នកពាក់ព័ន្ធក្នុងការផលិតវីដេអូឃ្លីបរឿងតុំเตียว2021លទ្ធផលគឺក្រុមសំដែងរឿងតុំเตียว2021បានត្រឹមសមតោសនឹងធ្វើកិច្ចសន្យា8ចំណុចបន្តពីលទ្ធផលបែបនេះធ្វើឲ្យចម្ប៉ៃខ្មៅមានការអាក់អន់ស្រពពន់ចិត្តនិងបានរៀបរាប់ថាអយុធធរចម្ពោះខ្លួន ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះស្រាប់តែគេបានឃើញអុកញ៉ាហ៊ុនជាបានបញ្ចេញមតិយោបល់ថាវីប៉តជីអយុធធនណាស់សម្រាប់ចំបៃខ្មៅតាមមើលទៅប្រហែលជាគ្រូសាចំបៃខ្មៅគ្មានអីពាក់លឺស្មាដូចគេតែដឹងចំបៃខ្មៅខុសតែមួយមុងត្រូវទទូលតោតែស្អីគេទុំเตียว2021ខុសចរើនណាស់តែត្រូវលើកលែងទៅវិញ Good job and good night ចា៎នេះគឺជាការបញ្ចេញមតិយោបល់ពីសំណាក់អុកញ៉ាហ៊ុនជាពេលដែលចំបីខ្មៅនិយាយថាអនចិត្តជាខ្លាំងចំពោះចំណាត់ការទៅលើទុំទេវ2021យ៉ាងណាមិញលោកអុកញ៉ាហ៊ុនជាក៏មិនខុសពីមហាជនមួយចំនួនធំដែរលោកក៏មិនពេញចិត្តចំពោះចំណាត់ការត្រឹមតែសុំទោសចាប់រឿងតែប៉ុណ្ណោះនោះទេដោយលោកបានលើកឡើងថា យុទ្ធតិធនណាសម្រាប់ចំបីខ្មៅតាមើលទៅប្រហែលជាគ្រូសាចំបីខ្មៅគ្មានអីពាក់លឺស្មាដូចគេតែដឹងចំបីខ្មៅខុសតែមួយមុខត្រូវទទូលតោះតែស្អីគេទុំទៀវ2021ខុសច្រើនណាស់តែត្រូវលើកឡើងទៅវិញតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា